ាន់ខ្ញុំបាទមីស្ទូបណាបាទហើយថ្ងៃនេះដែរខ្ញុំចេញវីដេអូមួយខ្ញុំជឿថាបងប្អូនទាំងអស់គ្នាគាំទ្រខ្ញុំអត់ស្អាខ្ញុំឡើងទៅថតនៅភ្នំពេញបាទតែគាំទ្រខ្ញុំអត់ព្រោះឥឡូវខ្ញុំសម្រេចចិត្តច្បាស់ហើយថាក្នុងចិត្តរបស់ខ្ញុំសម្រេចចិត្តច្បាស់ថាខ្ញុំទៅភ្នំពេញបាទព្រោះតែខ្ញុំចង់បានកម្លាំងទឹកចិត្តពីអ្នកទាំងអស់គ្នាបាទតែអ្នកទាំងអស់គ្នាគាំទ្រខ្ញុំទៅថតបាននៅភ្នំពេញអត់ហ្នឹងណាខ្ញុំបងអ្នកទាំងអស់គ្នាគាំទ្រសូមជួយខមមិនពីក្រុមវីដេអូនេះអ្នកទាំងអស់គ្នាហើយសូមជួយខមមិនចំណុចខ្វះខាតពីខ្ញុំខុសអីហ្នឹងខ្ញុំមកជួយខមមិនផងបាទជួនកាលខ្ញុំយកវីដេអូនេះវីដេអូនោះប៉ះពាល់ពីសង្គមប៉ះពាល់ពីបងប្អូនឲ្យជួយខមមិនប្រាប់ខ្ញុំផងបាទហើយឬក៏អាចទេមកខ្ញុំផ្ទាល់ក៏បានដែរទេមកខ្ញុំផ្ទាល់ចឹងខ្ញុំនឹងកែប្រែវានេះមកអាចទេមកខ្ញុំបានតាមលេខទូរស័ព្ទ0816738839បាទនឹងមកខ្សែទៀតបាទ0868626627បាទអាចតទៅខ្ញុំបានគ្រប់ពេលវេលាបាទអាចណែអស់មួយទៀតបាទមួយទៀតគឺពិសេសបាទចំណុចនេះគឺពិសេសបាទចំពោះបងប្អូននៅខេត្តសៀមរាបណាចង់ធ្វើការប្រូម៉ូសិនបាទតទៅមកលេខខ្ញុំបាទផ្ទាល់ហ្នឹងបាទចាំខ្ញុំដាក់លេខទូរស័ព្ទនៅក្នុង description ខាងក្រោមបាទតទៅមកខ្ញុំបាទផ្ទាល់មកគឺការប្រូម៉ូសិនគឺឥតគិតថ្លៃបាទដូចជាពាក់ព័ន្ធនឹងការបើកហាងថ្មីថតដាក់វីដេអូដាក់អីចឹងខ្ញុំទៅថតឲ្យផ្ទាល់បាទប៉ុន្តែវីដេអូខ្ញុំធ្វើឲ្យទៅបានស្អាតទេបាទតែចង់ជួយប្រមូលសិនឲ្យបងប្អូននៅជាពិសេសអ្នកខេត្តសៀមរាបតែម្ដងបាទគឺខ្ញុំអត់គិតថ្លៃទេបាទខ្ញុំអត់គិតថ្លៃទេអាចតាក់ទងខ្ញុំបានបាទសូមអរគុណច្រើនបាទជួបគ្នាក្នុងពេលចាប់ចាប់នៅទីក្រុងភ្នំពេញបាទអរគុណបាទ